ជួយព្រានខ្ញុំបើកឡានតិចមើលអើមិនបង ដំបងដៃដាក់ចែអញ្ចឹងមកហើយចុចឆែ ជន់ជន់ប្រាំងអត់ ជន់ជន់ជន់ហើយចុច start អឺឆាយនេះ ដាក់លេខដាក់លេខ ធ្វើម៉េច នេះទាញមកអូ ចង់មែនបង អត់អត់តន់ចូលលេខទេ ធ្វើម៉េចទៅចង់ ដាក់ដាក់ទៅលើវិញសិនដាក់ទៅអឺអឺដាក់ដាក់ម្ដងទៀតអឺចិត្តចូលមែនតើណា ចូលណា គឺកុំអាកុំអាតន់ចិត្តចូលមែនតើណាដាក់ម្ដងទៀតដាក់ម្ដងទៀតអើយយ អូយ បាទ ដាក់លេខពីរបីដងនៅមិនចូលនេះតើអញម្ដងមើលនេះឡានគេបើកចឹងហ៎ពេលបើកលឿនទៅពេលបត់ឆ្វេងវែមកឆ្វេងមកស្ដាំមកតាមស្ដាំមកហើយបើថាលឿនពេកបត់ខ្លាំងពេកវាកលាច់តែកលាច់បាក់ចង្កឹះលេខពូនេះ ទូខ្ញុំឃើញនៅសាលារៀនគេបើកមួយចំហៀងម្នាក់តាឲ្យគេបើកយឺតយឺតហ្នឹងគេមានបើកចឹងទេ អូចានេះឡានមិនទាន់ទៅមុខណាអានោះគេរៀនអញ្ចឹងសិន ហើយនាំនេះធ្វើអីហ្នឹង ហើយបងឯងនៅណាគេ អាកូនខ្ញុំណា អូ ទៅបងធ្វើស្អី គួរពងៀនបើកឡានឃើញទេ អូអញ្ចឹងស្រួលហើយខ្ញុំចំណាស់ហ្នឹងអត់ចេះបើកឡានផងចាំព្រៀនខ្ញុំផង ចង់រៀនដែរ ចង់ អូពេកអាមកពងៀនគាត់បើកឡានតិច អូយមនុស្សបញ្ញាប់ចង់ងាប់ដែរពួកឯងបរៀនហ្នឹងទៅមុនហើយ ទេឲ្យប្រញាប់ទៅណាបកាច់ឃើញចាស់អត់ពងៀនហ្មង ស្រួលហើយបានអ្នកបើកឡានមកបង្រៀនដល់ផ្ទះអញ្ចឹងលយមកនេះចូលមកគាត់ចូលមកចូលមកអាអូនឯងចូលមកទៅអីទៅខ្ញុំទៅតងកន្លែងហ្នឹងចូលមកទៅអី អើយអត់ទេចាស់ហើយរៀនបើកក៏គេអត់ពងៀនដែរព្រោះអត់គេអត់ឲ្យ license ទេយើងចាស់ហើយនោះ អូយខ្ញុំទៅអាយុប៉ុណ្ណឹងសោះអ្នកណាគេមិនឲ្យ license ណោះ អូយចេះទៅណាមកណាឲ្យកូនគេបើកជូនទៅ អូយជួនកាលកូនគេរវល់ការងារគេដែរយើងចង់រៀនបើកចេះទៅយើងទៅផ្សារទៅអីយើងទៅខ្លួនយើង ខ្ញុំអត់ទេខ្ញុំពងៀនបានក្មេងខ្ញុំពងៀនបងឯងទៀតយូរហ៎ អូយទៅទៅទៅមីង អត់ទេអត់ទេអត់ទេ ជួយបើកតិចទៅ អត់ទេពុកចកឹះលេខខ្ញុំទន់អស់ហើយខ្ញុំពងៀនលេងកើតហើយខ្ញុំពងៀនបានតែក្មេងៗទេ បង្រៀនតែកូនឯងឯងចាំអត់ចេះបង្រៀនហើយកូនឯងក៏អញ្ចឹងដែរវាមិនដែលនរណាបង្រៀនបើកឡានចាប់ផ្ដើមពុកទៅអង្គុយនៅពីមុខគេអញ្ចឹងវាអត់សមអីយើងជាស្រីខ້ອຍៗកុំធ្វើអញ្ចឹង ទឹកនៅផ្ទះអត់ទេពូ ហៅហើយ អូនណាអូនដល់មករៀនបើកឡានហើយ ស្អីគេមកបរៀនបើកឡានស្អីទៀតហីហាកូនខ្ញុំមកខ្ញុំឲ្យទៅរៀននៅសាលាបើកបរក៏បានដែរអត់ចាំបាច់ក្មួយឯងទាំងពីរនាក់នឹងមកបង្រៀនទេ គេមកពងៀនដល់ផ្ទះហើយហ្នឹងណាអត់អស់លុយអីមិនទៀត ហើយចុះពេលដែលខ្ញុំឲ្យបង្រៀនខ្ញុំនេះមិនក៏មិនបង្រៀនបង្រៀនដល់តែកូនខ្ញុំក្មេងៗមនុស្សចាស់មិនក៏មិនបង្រៀនផង អូយចាស់ហើយទៅរៀនបើកឡានទៅណាទៅណាមកណាឲ្យកូនជូនទៅ នឹងហើ អា យ រម្មណ៍មិននឹងនោមនុស្សចាស់គេមិនឲ្យរៀនរៀនហើយគេមិនឲ្យបានបើកបរដែរ អេអញក្តៅអារឿងមិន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 បរៀនអញបើកបរនេះចង់តែបរៀនកូនអញនេះអញខឹង ចាស់បរៀនមិនគ្រាន់ចេះគេមិនចង់បរៀនហ្នឹងហ៎មីង យូរហ่าរៀនចាស់ហ៎ អូចេញកាឡាមកឆ្លាតមកអញយកស្អីគប់មកហ្នឹងទៀតមើល ម៉ាម៉ែដឹងគេចឹងខ្ញុំអត់ឲ្យរៀនទៀតគេទៅបាញ់អស់ហើយនោះ អេសាលាបើកបរវៀនមិនក៏មិនទៅរៀន ហើយទៅរៀនអីអស់លុយណាអត់អស់លុយព្រមរៀន អូយមកចង់រៀនជាមួយពួកនឹងឡើងពុបអត់ទៅអង្គុយពីមុខគេហ្នឹងឯងវាសមអី ហើយចាំឯងហ៎រកឲ្យគេបរៀនដែរមិនមែនទៅអង្គុយមុខគេដែរ អើមកវាអត់ឲ្យអញអង្គុយពីមុខហ្នឹងបើអញក្រៅកាហាយហ្នឹងកុំទៅរៀនជាមួយអាពួកហ្នឹងពួកហ្នឹងរៀនរៀនប្រឡំហ្នឹងឯងលូកមុខលូកក្រោយហ្នឹងឯង ម៉ែឯងណាស់ដែរហ្នឹងណា អូណាស់អញអត់បង្រៀនទៅបង្រៀនតកូនអញ ជប់ខឹងនៅម៉ាក់ នៅ ខឹងអី ខឹងរឿងវាអត់បង្រៀនម៉ាក់បើកឡាន អូយម៉ែឯងនៅតែនិយាយពាក្យហ្នឹងរហូតឥឡូវជប់ខឹងហ្នឹងណានេះក៏មានកដោឲ្យ អូយហើយទូរស័ព្ទម៉ាក់ស្អីគេនេះមើលទៅដូចស្អាតណាកូន Honor X7D ហ្នឹង ស្អាតណាស់មិនសាក់បើកមើលខាងក្នុងមើល ខាងក្រៅស្អាតប៉ុណ្ណឹងហើយរងខាងក្នុងទៀតដឹងស្អាតប៉ុណ្ណា មើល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  វ៉ាវ អូស្អាតរបស់គេមែននេះអើយតែម៉ាក់ខ្លះតែពិបាកប្រើ អត់បាក់ប្រើទេម៉ាក់សួរប្រើទេនេះម៉េចមើលនេះខញាត់លឿនទៀត អូ color គេច្បាស់ល្អតាកូន ម៉ាក់ដឹងអត់ទូរស័ព្ទ Honor X7D នេះហាគឺមាន IP65 ដែលជាទូរស័ព្ទដៃដែលតាន់ឲ្យធន់ជាមួយនឹងការធ្លាក់ ធន់បំផុតមិនថានៅក្នុងទឹកក្តៅឬមួយក៏ទឹកត្រជាក់ហើយគេមានមុខងារសំខាន់មួយគឺអាចចុចទាំងដៃរបស់យើងសើមបានឬមួយក៏នៅក្រោមទឹកភ្លៀងបើនិយាយពីថ្មគេបើនិយាយគឺថាធំខ្លាំងរហូតដល់6500មីលីអាំពែម៉ោងដែលអាចប្រើប្រាស់រហូតដល់4ថ្ងៃហ្នឹងម៉ាក់សំខាន់ណាស់ speaker របស់គេមានទៅដល់4គ្រាប់សលេងវិញគឺថាលឺខ្លាំងរហូតដល់400%បើនិយាយពីកាមេរ៉ាគេវិញម៉ាក់គឺថាថតស្អាតខ្លាំងមែនតើហ្មងរហូតដល់108 megapixel ហ៎។ ហើយកូនឯងទិញឲ្យម៉ាក់មែនព្រោះអីកន្លងមកដូចមិនដែលឃើញទិញឲ្យម៉ាក់ផងហ្នឹង។ ខ្ញុំប្រម៉ៃតាមត្រង់ទៅពូឲ្យបងទិញម៉ាក់តា បាទ។ ហើយអឺនឹកឃើញមិនបានមកទិញទូរស័ព្ទឲ្យខ្ញុំ? អូទិញទូរស័ព្ទឲ្យមីងដោយសារអីខ្ញុំអធិស្ឋានខ្ញុំមុនធ្វើឆ្គាំឆ្គងកូនមីងបរៀនបើកឡានអីចឹងណាមីងចឹងខ្ញុំមួយពូនេះក៏ទិញទូរស័ព្ទនេះ Honor X7B នឹងឲ្យមីងប្រើទៅ។ អញ្ចឹងហើយតម្លៃប៉ុន្មានទៅ? បើនិយាយពីតម្លៃមីងវិញចេះ Honor X7D ហ្នឹង RAM 8 GB memory 256 GB មានតម្លៃត្រឹមតែ189ដុល្លារទេហើយសម្រាប់ RAM 8 GB memory ធំ 512 GB ហ្នឹងគឺមានតម្លៃត្រឹមតែ219ដុល្លារតែប៉ុណ្ណោះហើយក៏មាន AI button ដែលជួយសម្រួលដល់ការប្រើប្រាស់ប្រចាំថ្ងៃខ្លាំងមែនទែនហើយក៏មានមុខងារ AI ជាច្រើនទៀតដូចជា AI Translate បកប្រែពីគ្រប់ភាសាទាំងអស់មកជាភាសាខ្មែរ AI Circle to search បានន័យថាជួយស្វែងរកអ្វីដែលយើងចង់ដឹង AI edit បានន័យថា AI eye open យើងថតបិទភ្នែកចឹងរូបហ្នឹងណាយើងអាចធ្វើឲ្យមនុស្សក្នុងរូបហ្នឹងបើកភ្នែកវិញបាន AI eraser AI upscale AI passerby AI cut out AI out painting AI remove reflection ជួយលុបរូបឬក៏វត្ថុចេញពីក្នុងរូបភាពរបស់យើងបាន ហើយក៏អាចធ្វើការថតរូបបានយ៉ាងល្អមិនថានៅក្នុងកលៈទេសៈណានោះទេបើនិយាយពីអេក្រង់វិញគឺថាទំហំ6.77អ៊ីងជាមួយនឹងល្បឿនអេក្រង់ 120 Hz ហើយសំខាន់គឺមានការធានាល្បឿនលឿនប្រើប្រាស់នៅគេហៅថា chipset របស់ Snapdragon 685ដែលអាចបំពេញតម្រូវការប្រចាំថ្ងៃទាំងការប្រើប្រាស់ទូទៅ និងការលេងហ្គេមផងដែរ។ អូយមកអញ្ចឹងអរគុណណាស់ណាក្មួយណា ហើយអា style បង្រៀនបើកឡានអង្គុយប្រឡោះផ្លូវហ្នឹងណាល្មមទៅឈប់ទៅក្រែងទៅបង្រៀនគេផ្សេងចាត់គេវាយបែកមាត់។